បាទអញ្ញាតគ្រូជិបសូប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកានឆានែល PKH Official យុទ្ធថាយចាំលើកនៅអ ઠવા តបាទដកស្រង់ផ្នែកផ្នែកចំនួន3មកជំរាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអ ઠવા តទី1គឺតកតងនឹងតារាចម្រៀងល្បីឈ្មោះប្រចាំផលិតកម្មបាទរស្មីហងាសនេះគឺអ្នកនាងប៉ិចសុនិច្ឆាក្រោយបានឆ្លងគ្នាជាមួយនឹងស្វាមីនាងបានសម្រាលបတ်មួយបាទកូនប្រុសមើលទៅប៉ັດជាគួរឲ្យស្រឡាញ់និងគួរឲ្យខ្លាចបំផុត ហើយឲ្យថ្មីថ្មីនេះអ្នកនាងពេជ្រសូលីកាចេះតែឆ្ងល់កូនប្រុសរបស់ខ្លួនថាម៉េចក៏ចេះធ្វើຫມាត់បាទប៉ောင်းចឹងបាទហើយពេលនេះឥឡូវដឹងការបတ်ហើយតោះតែបើក YouTube មើលបានទៅដឹងបាទទីទៀតយើងលម្អិតនៅអត្ថបទហ្នឹងហើយអត្ថបទទី2គឺតកតោងទៅនឹងស្រ្តីម្នាក់បានមករកលោកពូផៃវតៈឲ្យជួយបាទករណីប្តីមានស្រីហើយបាននាំមកនៅផ្ទះដោយដាញ់ប្រពន្ធកូនចាក់ចែងផ្ទះ ដោយប្រព័ន្ធនឹងអត្រង់ប្របានក៏សូមបាប្តីនឹង lain លាស់គ្នាហើយក៏ lain លះដាច់ហើយបន្តហើយທາງផលិតកម្មនោះបានឲ្យចែកបាត្រប់សម្បត្តិពាកដាលប៉ុន្តែប្តីនេះនោះបែរជាបាមិនចែកឲ្យបាធ្វើឲ្យគាត់ដូចនៅយ៉ាងលុបាក់ហើយលើនេះរងភិបអយុធិធមបាមកជួបលោកពុទ្ធហើយវណៈបាទីទៀតយើងមកតាមដានលម្អិតមើលថាដំណើរដើមតងវាយ៉ាងណានោះបាត្របតិ3គឺពាក់តងនឹងបារឿងរាវនៅឯបាបរតទេសនោះទេគឺបរស់ម្ញអ្នកជាជនជាតិបាសេរីឡង្ការ បាទបើកបណ្ឌល័យចល័តសម្រាប់ក្មេងៗនៅតំបន់ដាច់ស្រយ៉ាលដែលគ្មានលទ្ធភាពបាទទៅសាលារៀនផងដែរបាទអញ្ចឹងប្រិយមិត្តយើងមកតាមដានលម្អិតនៅអត្ថបទនេះដូចតទៅចាស់នោះចាស់ពេជ្រសូលីកាចាស់តាឈ្មោះថាកូនប្រុសចេះធ្វើបត់បែបនេះតាម្នាក់ណាពេលបើកមើល YouTube ទៅបង្ដឹងកាពេតតារាចម្រៀងស្អាតស្អាតពេជ្រសូលីកាដែលជាតារាចម្រៀងដ៏ល្បីឈ្មោះម្នាក់ ចាំផលិតកម្មរស្មីហងមាសចាប់តាំងពីភ្ជាប់ពាក្យជាមួយនឹងកូនដឹងដឹងមកធ្វើឲ្យនាងកាន់តែមានសេចក្តីសុខ្វ َيْ ដងពិសេសពេលនេះនាងមានកូនប្រុសដ៏ស្រស់ស្អាតម្នាក់ផងដែរ។ដោយឡែកការពីពេលថ្មីថ្មីនេះតារាស្រីរូបនេះបានបង្ហាញរូបភាពកូនប្រុសកូនអើស្រឡាញ់រួចក៏លើកឡើងថាកូនអើយកូនចេះតែឆ្ងល់ថាចេះធ្វើម៉ត់អញ្ចឹងមក មកអញ្ចឹងពីរនាក់ណាអ្នកផ្ទះបາກចម្រៀងទីក្នុង YouTube ឲ្យមើលរាល់ថ្ងៃមើលម្ដងម្ដងគ្មានប្រេចផ្នែកទេអញ្ចឹងនេះជាលទ្ធផលហើយកូនប្រុសរបស់បិចសូលីកាប៉ັດជាស្រស់ស្អាតសង្ហានឹងគួរឲ្យស្រឡាញ់ខាងណាពិសេសពូកាយលែងទឹកមុខផងដែរធ្វើឲ្យแฟนแฟนប៉ັດជាផ្ដុសសំ瑙ចយ៉ាងខ្លាំងពេលបានឃើញក្មួយប្រុសទាំងចេះទាំងឆ្លាតបែបនេះបាទព្រមឹកនេះគឺចាក់តោកនឹងបានណាននាង ឯកសារលេខកបានបង្ហាញរុកថតកូនមកចេះធ្វើຫມាត់បាទប៉បៗដូចមកទាអញ្ចឹងណាបាទចេះនោះចេះបាទឃើញកូនទានៅក្នុង YouTube វាធ្វើវ៉ែបវ៉ែបនោះបាទហើយកូននោះក៏ចេះធ្វើតាមមើលទៅគាត់ជាបាទឆ្លាតមែនតើអគុណណាស់ប្រិមត្តយើងមិនជាប់អត្តប័ត្រហ្នឹងហើយយើងមិនតាក់តងនឹងអត្តប័ត្រមួយទៀតបាទតាក់តងនឹងបដៃប្រពន្ធមួយគូដល់ប្រពន្ធហ្នឹងកាត់ទុកមិនសົບចិត្តបាទមករកលោកពុទ្ធភ័យវណ្ណៈដើម្បីបាទទៀងទាយតិធមផងដែរ អណិតណាស់បោកស្រីមេញមកស្កាត់ជួបលោកផៃវណ្ណដល់ផ្ទះហើយសុំបង្វរឲ្យជួយកាត់ផងនេះបាទយើងតាមគណនី Facebook របស់លោកផៃវណ្ណបានបងអស់សារនៅលើបណ្ដាញសង្គម Facebook ថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2020ថានៅវេលាម៉ោង12:00ថ្ងៃត្រង់ថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2020ប្អូនស្រីស៊ូសុវណ្ណជាជាបិជាបរតនោះនៅភូមិក بية ឃុំស្វាយរំភាស្រុកបោះឆាតខេត្តកំពង់ស្ពឺបានមកដល់ផ្ទះខ្ញុំក្រានតែឃើញខ្ញុំបើកឡានចូលផ្ទះ គាត់រត់ចូលតាមពីក្រោយហើយលុតជង្គង់យំសំពះអង្វសុំឲ្យខ្ញុំជួយព្រោះប្អូនស្រីជួបរឿងឈឺចាប់ទាំងផ្លូវកាយទាំងផ្លូវចិត្តប្អូនស្រីបាននិយាយថាដល់ក டை ឈឺចាប់ខ្លាំងពេកប្អូនស្រីចង់តែសម្លាប់ខ្លួនម្ដងម្ដងហើយតែមុននឹងសម្លាប់ខ្លួនប្អូនស្រីតាមរកជួបជួបខ្ញុំសិនពេលបានជួបខ្ញុំប្អូនស្រីថាមានសំខាន់ខ្លះហើយហឹមពេលលើប្អូនស្រីនិយាយបែបនេះធ្វើឲ្យខ្ញុំស្លាក់ទឹកភ្នែកដោយមិនដឹងខ្លួន តែខ្ញុំប្រឹងទប់ទឹកភ្នែកមិនអស់ហូដើម្បីកំអើប្អូនស្រីមើលមកខ្ញុំថាជាមនុស្សទុនខ្សោយធ្វើឲ្យគាត់អស់សង្ឃឹមប្អូនស្រីបានរបាយការណ៍ជាមួយនឹងប្តីឈ្មោះថាលីប៊ុនឈឿនកាលពីឆ្នាំ2007តាមប្រពៃណីខ្មែរបានកូនពីរនាក់កូនបងអាយុ12ឆ្នាំកូនប្អូនអាយុ5ឆ្នាំដែលប្តីមានស្រីចាស់តែវ័យធ្វើបាបខាងពេក ប្អូនស្រីត្រាំមិនបានក៏ដាក់ពាក្យសំឡាញ់លះនៅសាលាដំបូងខេត្តកំពង់ស្ពឺនៅឆ្នាំ2019ចៅក្រមសាលាដំបូងខេត្តកំពង់ស្ពឺបានសម្រេចឲ្យប្អូនស្រីនឹងប្តីលែងលះគ្នានឹងបានប្រគល់កូនតាំងទីឲ្យប្អូនស្រីជាអ្នកមើលថែនឹងបានសម្រេចបែងចែកទ្រព្យសម្បត្តិជាពីរចំណែកស្មើគ្នាខាងប្តីមិនព្រមក៏បដិងបន្តទៅតុលាការប្អូនស្រីបញ្ជាក់ថាប្តីមិនស្រីគាត់បណ្តេញប្អូនស្រីជេរប្រព័ន្ធដើមចាញ់ផ្ទះឲ្យនាំស្រីមកដេកលើផ្ទះតែម្ដង ដល់គ្មានសំភារៈប្រើប្រាស់នៅថ្ងៃមួយប្អូនស្រីបានទូរស័ព្ទទៅប្តីដើម្បីសុំយកឥវ៉ាន់មកប្រើប្រាស់ខ្លះតែខាងប្តីមិនព្រមឲ្យហើយកម្រៀងប្តឹងចាប់ដាក់គុកទៀតបើហេតុមកយកនោះពេលនោះក្នុងនាមជាម្ចាស់ផ្ទះម្ចាស់ត្របប្អូនស្រីបានមកយកឥវ៉ាន់មួយចំនួនដល់បានហៅមិនพบមេនគរបាលប៉ោះធ្វើជាសាកសីផងក្រោយមកប្តីប្តឹងថាលួចត្រាប់សម្បត្តិតំណាងអាយចការអមសាលាដំបងខេត្តកំពង់ស្ពឺក៏បានចាត់ប្រក័ណ្ឌបានបញ្ជូនទៅស្រាវស៊ូ បងស្រីបានសំណូមពរឲ្យថ្នាក់ដឹកនាំនឹងស្ថាប័នពពាន់មេតាជួយរកយុត្តិធម៌ឲ្យបងស្រីផងព្រោះបងស្រីគ្មានចម្លឿលើតុលាការខេត្តកំពង់ស្ពឺទៀតទេបាទប្រិមត្តនេះគឺតកតងដាក់ដំណើររឿងដែលយើងស្ដាប់មើលគឺថាគូអតីតបងស្រីមែនតែនដែលគាត់បាទមានប្ដីអាចាជាមួយគ្នាតាំងពី2007នោះហើយដល់ទៅមានកូនពីរនាក់ហើយបែរជាខាងប្ដីហ្នឹងបាទប័ណ្ណកំណត់មានស្រីឲ្យវិញធ្វើបាបបាទ មានធ្វើបាបប្រពន្ធហើយនាំស្រីមកនៅផ្ទះឥឡូវនេះມັນឲ្យបាត់ត្រកសម្បត្តិទេអញ្ចឹងទេខាងបងស្រីនេះបាទមករោគពូផាញ់វណ្ណៈដើម្បីជួយរោគចិត្តធម៌និយាយរឿងនេះផងដែរព្រោះអីតលាការខាតកំពង់ស្ពឺនឹងมันបានផ្ដោតយុទ្ធធម៌អាចបងស្រីនោះឡើយបាទចាំមើលថាតើដំណើររឿងវាទៅយ៉ាងណានោះអរគុណណាស់ប្រិយមិត្តយើងមិនចាប់អ ઠવા តនេះងខ្ញុំតាមដាននៅអ ઠવા តមួយទៀតប័ណ្ណណាលៃម៉ូតូបរាស្រីឡង្ការបើកប័ណ្ណណាលៃចល័តសម្រាប់ក្មេងៗនៅតំបន់ដាច់ស្រយ៉ា លោក마히다មានវ័យ32ឆ្នាំគឺជាមន្ត្រីការពារកុមាររបស់រដ្ឋាភិបាលពញាក់នៅចังหวัดសាប់ដាបន្ទាប់ពីសម្រាប់កាងេគាត់តាមតៃជិះម៉ូតូទៅតំបន់ដាច់សលាឆ្លងកាត់ផ្លូវភូកដែលភ្នាក់ច្រើនឆ្លងកាត់តំបន់ភ្នំដែលភំសូវមានការអភិវឌ្ឍដើម្បីជួបកុមារក្រីក្រនៅតំបន់ចន្ទបាត់នៃប្រទេសសិរីលង្កាគាត់បានឃើញពីភាពលំបាកក្រីក្រទាំងនោះដោយពួកគេស្ថិតនៅក្នុងវ័យសិក្សា ហើយពុំមានបានឡៃក្នុងតំបន់ពួកគេរស់នៅហើយហេតុនេះហើយគាត់ក៏ដាក់ឃើញគំនិតមួយដល់បានចាប់ផ្ដើមកម្មវិធី Book and Me ជិះភឺក្នុងខ្ញុំកាលពី3ឆ្នាំមុនគឺនៅក្នុងឆ្នាំ2017ហើយវាខ្លាចទៅជាទីបញ្ញយមសម្រាប់កុមារនៅតំបន់ជនបទគាត់បានឲ្យដឹងថាខ្ញុំចាប់ផ្ដើមដំឡើងជាមួយជិះភឺ150ក្បាលតែប៉ុណ្ណោះដល់បានដាក់ពីក្រៅម៉ូតូនឹងជិះទៅក្នុងភូមិដាច់ស្រយាទាំងនោះដើម្បីជួយក្មេងៗ គាត់បានបន្តថាក្មេងទាំងនោះມັນឆ្លប់បានឃើញឬអានជាភឺកុមារទាំងនេះទេរហូតដល់ខ្ញុំបានមកដល់ភូមិរបស់ពួកគេគាត់បានបន្តថាមកទល់ពេលនេះគាត់មានសិភឺជាង3000ក្បាលហើយដែលបានមកពីការបរិច្ចាគផ្សេងផ្សេងនិងបានមកពីមិត្តភ័ក្ដិគាត់ឲ្យគាត់បានប្រាប់ឲ្យដឹងថាខ្ញុំប៉ិតជាមានខ្ញុំប៉ិតជាមានភាពរីករាយបើទោះជាខ្ញុំត្រូវធ្វើការឲ្យហត់គ្មានពេលសម្រាប់ថ្ងៃសៅរ៍អាទិត្យក៏ដោយចாតែ តែខ្ញុំគមានបំណងនឹងបញ្ចុះបាននៅឡាយចល័តនេះទេព្រោះថារៀងរាល់ចុងសប្ដាខ្មែងខ្មែងទាំងនោះតែងតែទន្ទឹងរង់ចាំផ្លូវរបស់ខ្ញុំដើម្បីពួកគេបានអានចិត្តភើថ្មីថ្មីលោកបានបន្តថាខ្ញុំចង់ផ្លាស់ប្ដូរទស្សនៈរបស់ខ្មែងខ្មែងមើលមើលមុខសង្គមនេះខ្ញុំចង់បណ្ដោះម្ដាលឲ្យពួកគេមានក្តីសម័យមិនថាពួកគេស្ថិតនៅទីណាក៏ដោយបាទប្រិមត្តនេះគឺតកតងនិងបរោះបាទជនជាតិស្រីលង្កាម្នាក់ បាយល្អមែនតាតាមានកំណត់បាទបែបនេះដាវក្តីអាណិតបាទดอกខ្មែងខ្មែងតែអានៅឯតាមបណ្ដាជនបတ်នេះអត់មានសាលារៀនអត់មានសភើឲ្យមើច្រើនហ្នឹងគេបាទលោកក៏បានបាយកំណត់បាទដាក់សភើហៅថាបានដល់ល័យច랏ឲ្យខ្មែងខ្មែងហ្នឹងមើបាទដើម្បីឲ្យគ្នាមានចំណេះដឹងសម្រាប់អនាគតពួកគេផងដែរអរគុណណាប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្តប័ត្រខ្លីៗទាំងនេះ Hey there subscribe to my channel and also press this bell icon.